កុំមកកាន់ Channel Direct Cooking ថ្ងៃនេះ Channel យើងខ្ញុំមានមុខម្ហូបចំហុយផ្អកត្រីប្រាចង់បង្ហាញលោកអ្នកអកត្រីប្រាកន្លះគីឡូផ្នែកបន្លែមានត្រប់វែងត្រសក់ត្រប់ស្រួយស្ពៃក្តោបខូចបារាំងម្ទេសផ្លោកម្ទេសដៃនាងទុំខ្ទឹមសដំបូងយើងយកផ្អកត្រីប្រារបស់យើងលាងទឹកឲ្យស្អាតរៀបចូលក្នុងចានបន្ទាប់មកចាប់ផ្ដើមដាក់ខ្ទឹមសចូលដាក់ម្ទេសដៃនាងទុំចូលបន្ទាប់មកដាក់ម្ទេសផ្លោកចូលសាច់ផ្អកនេះមានរសជាតិប្រៃអញ្ចឹងយើងធ្វើការដាក់ស្ករសចំនួន2ស្លាបព្រាកន្លះប៊ីចេងកន្លះស្លាបព្រាបាយយើងដាក់ដាំទឹកកំពូលដាក់ស្រូវបន្លែពោតបារាំងនិងត្រប់ស្រួយបន្ទាប់មកយើងយកឡាំខ្ទឹមមកដាក់ដើម្បីចំហុយផ្អកពេលយើងរៀបចំដាក់ផ្អកហើយឥឡូវយើងចាប់ផ្ដើមបិទគ្របហើយយើងត្រូវរង់ចាំឲ្យបន្លែរបស់យើងឆ្អិនសិនបន្ទាប់ពីស្រុះបាន5នាទីយើងធ្វើការស្រង់ពោតបារាំងរបស់យើងចេញចំពោះត្រប់ស្រួយយើងនៅតែបន្តស្ងោររហូតដល់ឆ្អិនល្អបន្ទាប់ពីចំហុយ20នាទីឃើញថាផ្អករបស់យើងបានឆ្អិនហើយមុខម្ហូបចំហុយផ្អកត្រីប្រារបស់យើងថ្ងៃនេះបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ